ជំពូកទី12កាលមុនបុណ្យរំលង6ថ្ងៃនោះព្រះយេស៊ូវទ្រង់យាងមកដល់ភូមិបេថានី ជាកន្លែងឡាហ្សារនៅ គឺជាអ្នកដែលទ្រង់បានប្រោសឲ្យរស់ពីស្លាប់ឡើងវិញ។ នៅទីនោះគេរៀបចំព្រះស្ងយថ្វាយទ្រង់ហើយនាងម៉ាថាក៏ខ្វល់ខ្វាយបម្រើឯឡាហ្សារគាត់នៅក្នុងពួកអ្នកដែលអង្គុយនៅតុជាមួយនឹងទ្រង់ដែរនោះនាងម៉ារីយកប្រេងក្រអូបទេពពីរោះសុទ្ធមួយណាល មានតម្លៃណាស់មកចាក់លាបព្រះបាទទ្រង់រួចយកសក់នាងជូតក្លិនក្រអូបនោះក៏សាយឡើងពេញក្នុងផ្ទះដូច្នេះពួកសិស្សទ្រង់ម្នាក់ឈ្មោះយូដាសអ៊ីស្ការីយ៉ូតជាកូនស៊ីម៉ូនដែលរៀបនឹងបញ្ជូនទ្រង់ក៏និយាយថាម្ដេចឡើយក៏មិនបានលក់ប្រេងក្រអូបនេះជាតម្លៃ60រៀលដើម្បីចែកឲ្យដល់មនុស្សក្រីក្រវិញ វានិយាយដូច្នោះមិនមែនដោយព្រោះវាយកចិត្តទុកដាក់នឹងមនុស្សក្រីក្រទេ គឺដោយព្រោះវាជាចោរវាកាន់ថង់ប្រាក់ហើយក៏លួចយករបស់ដែលដាក់នៅក្នុងថង់នោះផង ព្រះយេស៊ូវមានបន្ទូលថាកុំឲ្យធ្វើនាងឡើយត្បិតនាងបានទុកប្រេងក្រអូបនេះសម្រាប់ដល់ថ្ងៃបញ្ចុះខ្មោចខ្ញុំឯអ្នករាល់គ្នា តែងតែមានពួកអ្នកក្រៃនៅជាមួយជាដរាប តែខ្ញុំមិននៅជាមួយជាដរាបទេ មានពួកសាសយូដាសន្ធឹកណាស់បានដឹងថាទ្រង់គង់ទីនោះ ដូច្នេះគេក៏នាំគ្នាមក តែមិនមែនដោយព្រោះព្រះយេស៊ូវប៉ុណ្ណោះ គឺមកចង់ឃើញឡាហ្សារដែលទ្រង់ប្រោសឲ្យរស់ពីស្លាប់ឡើងវិញផង តែពួកសង្ឃរាជគេជំនុំគ្នានឹងសម្លាប់ទាំងឡាហ្សារដែរត្បិតដោយព្រោះតែគាត់ បានជាមានសាសយូដាជាច្រើនដកខ្លួនចេញពីពួកគេ ទៅជឿដល់ព្រះយេស៊ូវវិញ លុះថ្ងៃស្អែកឡើងកាលបណ្ដាមនុស្សដែលមកឯបុណ្យបានឮថាព្រះយេស៊ូវកំពុងយាងចូលមកក្នុងក្រុងយេរូសាឡឹមនោះ មានគ្នាសន្ធឹកយកធាងចាក់ទៅទទួលទ្រង់ទាំងស្រែកថាហូសាណាព្រះអង្គដែលយាងមកដោយព្រះនាមព្រះអម្ចាស់គឺជាស្ដេចនៃសាសអ៊ីស្រាអែលទ្រង់ប្រកបដោយព្រះបូរកាលព្រះយេស៊ូវរកបានកូនលាមួយនោះ ក៏គង់លើវា តាមសេចក្តីដែលចែងទុកមកថាកុំខ្លាចអ្វីកូនស្រីស៊ីយ៉ូនអើយមើលស្ដេចឯងទ្រង់យាងមក ទាំងគង់លើកូនលា មុនដំបូងពួកសិស្សទ្រង់មិនបានយល់សេចក្តីទាំងនោះទេ តែកាលព្រះយេស៊ូវបានតម្កើងឡើងហើយ នោះគេនឹងឃើញថា មានសេចក្តីទាំងនោះចែងទុកពីទ្រង់ហើយ ហើយថាគេបានសម្រេចការទាំងនោះថ្វាយទ្រង់ដែររីឯភួងមនុស្សដែលនៅជាមួយនឹងទ្រង់គេក៏ធ្វើបន្ទាល់ពីកាលទ្រង់ហៅឡាហ្សារចេញពីផ្នូរមក ហើយប្រោសឲ្យគាត់រស់ពីស្លាប់ឡើងវិញ គឺដោយហេតុនោះបានជាមានភួងមនុស្សទៅទទួលទ្រង់ពីព្រោះគេឮថាទ្រង់បានធ្វើទីសម្គាល់នោះ ដូច្នេះពួកផារីស៊ីនិយាយគ្នាគេថា មើលពួកយើងមិនឈ្នះទេ ឃើញឬទេ លោកីយ៍ទាំងស្រុងទៅតាមអ្នកនោះហើយ ក្នុងពួកអ្នកដែលឡើងទៅថ្វាយបង្គំក្នុងវេលាបុណ្យនោះ ក៏មានសាសក្រេកខាដែរគេមកឯភីលីបជាអ្នកនៅភូមិបេថាសៃស្រុកកាលីលេ គេសូមគាត់ថា លោកម្ចាស់យើងខ្ញុំចង់ឃើញព្រះយេស៊ូវភីលីបក៏ទៅប្រាប់អន់ត្រេ រួចអន់ត្រេនិងភីលីបទៅទូលដល់ព្រះយេស៊ូវតែទ្រង់មានបន្ទូលឆ្លើយថា កំណត់ដែលកូនមនុស្សត្រូវតម្កើងឡើងបានមកដល់ហើយ ប្រាកដមែនខ្ញុំប្រាប់អ្នករាល់គ្នាជាប្រាកដថា បើគ្រាប់ស្រូវដែលធ្លាក់ចុះទៅដីមិនងាប់ទេ នោះក៏នៅតែមួយដដែល តែបើងាប់វិញ នោះក៏បង្កើតផលជាច្រើនឡើង អ្នកណាដែលស្រឡាញ់ជីវិតខ្លួន នោះនឹងបាត់ជីវិតទៅវិញ តែអ្នកណាដែលស្អប់ជីវិតខ្លួននៅលោកីយ៍នេះវិញ នោះនឹងរក្សាជីវិតទុកដល់រាបដល់អស់កាលរៀងទៅ បើអ្នកណាបំរើខ្ញុំ ត្រូវឲ្យអ្នកនោះមកតាមខ្ញុំចុះ យ៉ាងនោះទោះបើខ្ញុំនៅឯណាក្តី អ្នកបំរើខ្ញុំក៏នៅទីនោះដែរ បើអ្នកណាបំរើខ្ញុំព្រះវរបិតានឹងលើកមុខអ្នកនោះឥឡូវនេះខ្ញុំមានចិត្តតប់ប្រមល់តើត្រូវឲ្យខ្ញុំទូលដូចម្ដេចឱព្រះវរបិតាអើយសូមជួយសង្គ្រោះទូលបង្គំឲ្យរួចពីពេលនេះផង តែគឺដោយហេតុនេះឯងបានជាទូលបង្គំមកដល់ពេលនេះឱព្រះវរបិតាអើយសូមដំកាងព្រះនាមទ្រង់ឡើង នោះស្រាប់តែមានឮសំឡេងពីលើមេឃថាអញបានដំកាងហើយនិងដំកាងឡើងទៀតដែរដូច្នេះបណ្ដាមនុស្សដែលឈរនៅទីនោះហើយឮក៏និយាយគ្នាថាឮផ្គរលន់ខ្លះទៀតថា មានទេវតាទូលនឹងទ្រង់តែព្រះយេស៊ូវទ្រង់ឆ្លើយថា សំឡេងនេះមិនមែនឮដោយព្រោះខ្ញុំទេ គឺដោយយោគយល់ដល់អ្នករាល់គ្នាឥឡូវនេះលោកីយ៍នេះត្រូវជាប់ទោសហើយឥឡូវនេះចៅហ្វាយរបស់លោកីយ៍នេះក៏ត្រូវបោះចោលចេញទៅឯខ្ញុំបើសិនជាខ្ញុំត្រូវលើកពីដីឡើង នោះខ្ញុំនឹងទាញមនុស្សទាំងអស់មកឯខ្ញុំទ្រង់មានបន្ទូលសេចក្តីទាំងនេះ ដើម្បីនឹងបង្ហាញពីទ្រង់ត្រូវសុគតជាបែបយ៉ាងណា ភួងមនុស្សទូលឆ្លើយថា យើងខ្ញុំបានឮក្នុងក្រឹតវិន័យថា ព្រះគ្រីស្ទទ្រង់គង់អស់កាលជានិច្ចចុះធ្វើដូចម្ដេចបានជាថាកូនមនុស្សត្រូវលើកឡើងដូច្នេះតើអ្នកណាជាកូនមនុស្សនេះ នោះព្រះយេស៊ូវមានបន្ទូលទៅគេថា ពន្លឺនៅជាមួយនឹងអ្នករាល់គ្នាតែបន្តិចទៀតចូរដើរកំពុងតែនៅមានពន្លឺចុះ ក្រែងលោសេចក្តីងងឹតតាមអ្នករាល់គ្នាទាន់អ្នកណាដែលដើរក្នុងសេចក្តីងងឹតនោះមិនដឹងជាទៅឯណាទេ ចូរអ្នករាល់គ្នាជឿដល់ពន្លឺកំពុងតែនៅមាននៅឡើយចុះដើម្បីឲ្យបានធ្វើជាកូននៃពន្លឺលុះព្រះយេស៊ូវមានបន្ទូលសេចក្តីទាំងនេះហើយ នោះទ្រង់ក៏យាងចេញទៅ ហើយបានកំបាំងពីគេ ប៉ុន្តែទោះបើទ្រង់បានធ្វើទីសម្គាល់នៅមុខគេជាច្រើនទាំងម្លេះក៏ដោយ គង់តែគេមិនបានជឿដល់ទ្រង់ទេ ដើម្បីឲ្យពាក្យរបស់ហោរាអេសាយបានសម្រេចដែលទាយថា ព្រះអម្ចាស់អើយតើអ្នកណាបានជឿសេចក្តីដែលយើងខ្ញុំប្រាប់ ហើយតើព្រះហស្ថព្រះអម្ចាស់បានបើកសម្ដែងមកឲ្យអ្នកណាឃើញ គឺដោយហេតុនោះបានជាគេជឿពុំបានទេ ពីព្រោះលោកអេសាយក៏ទាយទៀតថា ទ្រង់បានធ្វើឲ្យភ្នែកគេខ្វាក់ហើយឲ្យចិត្តគេរឹង ក្រែងភ្នែកគេមើលឃើញ ចិត្តគេយល់ ហើយគេប្រែគំនិត ដើម្បីឲ្យអញបានប្រោសឲ្យជា លោកអេសាយមានប្រសាសន៍សេចក្តីទាំងនេះ ពីព្រោះលោកបានឃើញសិរីទ្រង់ហើយក៏ទាយពីទ្រង់ដែរ តែក្នុងពួកណាមានក៏មានជាច្រើនអ្នកបានជឿដល់ទ្រង់ដែរ តែគេមិនហ៊ានប្រាប់ដល់អ្នកណាសោះ ពីព្រោះពួកផារីស៊ីក្រែងត្រូវកាត់ចេញពីពួកជំនុំគេទៅ ពីព្រោះគេចូលចិត្តនឹងសេចក្តីសរសើររបស់មនុស្ស ជាជាងសេចក្តីសរសើររបស់ព្រះវិញ ព្រះយេស៊ូវទ្រង់បន្លឺឡើងថា អ្នកណាដែលជឿដល់ខ្ញុំ នោះមិនមែនជឿដល់ខ្ញុំទេ គឺជឿដល់ព្រះអម្ចាស់ដែលចាត់ឲ្យខ្ញុំមកនោះវិញ ហើយអ្នកណាដែលឃើញខ្ញុំ នោះក៏ឃើញព្រះអង្គដែលចាត់ឲ្យខ្ញុំមកនោះដែរ ខ្ញុំបានមកក្នុងលោកីយ៍ជាពន្លឺភ្លឺ ដើម្បីកុំឲ្យអ្នកណាដែលជឿដល់ខ្ញុំ ត្រូវនៅក្នុងសេចក្តីងងឹតឡើយ បើអ្នកណាឮពាក្យខ្ញុំ តែមិនជឿ នោះខ្ញុំមិនកាត់ទោសគេ ត្បិតខ្ញុំមិនបានមកដើម្បីនឹងកាត់ទោសដល់លោកីយ៍ទេ គឺមកប្រយោជន៍នឹងសង្គ្រោះវិញ អ្នកណាដែលវាបង់ចោលខ្ញុំ ហើយមិនទទួលពាក្យខ្ញុំ អ្នកនោះមានចៅក្រមដែលកាត់ទោសខ្លួនហើយ គឺជាពាក្យដែលខ្ញុំបាននិយាយនោះឯង ពាក្យនោះនឹងកាត់ទោសដល់គេនៅថ្ងៃចុងបំផុត ត្បិតខ្ញុំមិនបាននិយាយដោយអាងខ្លួនខ្ញុំទេ គឺជាព្រះវរបិតាដែលចាត់ឲ្យខ្ញុំមក ទ្រង់បានបង្គាប់ខ្ញុំពីសេចក្តីដែលខ្ញុំត្រូវនិយាយ ពីពាក្យដែលខ្ញុំត្រូវប្រាប់វិញ ខ្ញុំក៏ដឹងថាសេចក្តីដែលទ្រង់បង្គាប់មកនោះ ជាជីវិតដែលនៅអស់កល្បជានិច្ច ដូច្នេះសេចក្តីអ្វីដែលខ្ញុំនិយាយ នោះខ្ញុំនិយាយតាមដែលព្រះវរបិតាបានប្រាប់មក។